ក្បាច់ហ្នឹងបើនិយាយងាយយល់ទៅគឺធ្វើឲ្យ Luffy លឿនជាងមុននិងខ្លាំងជាងមុនប៉ុន្តែការប្រើក្បាច់ហ្នឹងក៏មានផលប៉ះពាល់ផងដែរហើយយើងនឹងដឹងផលប៉ះពាល់របស់វានៅវីដេអូក្រោយៗទៀតជាមួយនឹងថាអំពូល Gear ទី2ហ្នឹង Luffy អាចវាយ Blue No ចូលរហូតមិនឲ្យគាត់តដៃតន់ទេ I can't see him at all. នៅទីបំផុត Luffy អាចចាត់ការ Blue No បានសម្រេចបន្តមកទៀត Luffy បានស្រែកហៅ Robin មិនដំហឹងដើម្បីឲ្យដឹងថាគាត់មកជួយនាងហើយពេលបានឮសំឡេងរបស់ Luffy Frankie សប្បាយចិត្តណាស់ផ្ទុយមកវិញ Spandam ក៏ភ័យខ្លាំងណាស់ដែរសម្រាប់រឿងនេះផងណាខ្ញុំសូមស្លេះត្រឹមប៉ុណ្ណេះសិនសូមអរគុណអ្នកទាំងអស់គ្នាដែលបានតាមដានទស្សនារឿងនេះជាមួយខ្ញុំបើសិនជាយល់ថារឿងនេះល្អមើលឬក៏យ៉ាងណាសូមជួយ comment ប្រាប់ផងហើយក៏សូមធ្វើការសំណូមពរដល់អ្នកដែលមិនទាន់បាន Subscribe Channel មនោចរណៃទេក៏សូមជួយ Subscribe ម្នាក់មួយដើម្បីជួយផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំពេលនេះសូមអរគុណម្ដងទៀតហើយសូមជូនពរសុខភាពល្អអនាគតបបររុងរឿង